មួយទៀតបងប្អូននេះឲ្យតែថាអញធ្វើអីត្រូវទាំងអស់អាគេខុសទាំងអស់ហ្នឹងអាហ្នឹងគឺ ego បាទអង់គ្លេសគេហៅថា ego ហ្នឹងឯងគឺថាយើងទាំងអស់គ្នាមានបងប្អូនណាអញធ្វើត្រូវទាំងអស់គេទេតែខុសឧទាហរណ៍ថាខ្ញុំឲ្យបងប្អូនឥឡូវហ្នឹងឡើងងើបឈរហើយរំទាំងអស់គ្នាបងប្អូនខ្លះរំមែនតែនហ្នឹងមានន័យថាបងប្អូនអត់សូវមាន ego បងប្អូនចង់ enjoy អា ego ចាប់យើងអត់ឲ្យរំលេងថាខ្លាចខ្មាស់គេហ្នឹងក៏ ego ហ្នឹងដែរបាទអញ្ចឹងអាទាំងអស់ហ្នឹងដែលធ្វើឲ្យយើងមិនអាចទៅមុខបានលឿនអាមួយទៀតអាអវិជ្ជានេះក៏អវិជ្ជាមានន័យថាយល់ស្មានតែអញ្ចឹងត្រូវស្មានតែមេស្មានតែបន្ទោសកូនចៅអញ្ចឹងទៅត្រូវដល់ពេលមកស្ដាប់លោកគ្រូច័ន្ទសេរីចំមកបន្ទោសហ្នឹងវាមិនមែនគេចាំណាគេបែរជាភ្លេចទៅវិញមានតែអំពើល្អឲ្យទេដែលគេទៅជាចាំទៅវិញអញ្ចឹងអាការដែលបន្ទោសឲ្យថាខ្លួនឯងជាគ្រាន់បើបងប្អូនខ្មែរយើងអាចនៅទៅនេះពេលដែលយើងនៅមុខគេយើងស្ដីឲ្យកូនចៅបងប្អូនឃើញមានបុគ្គលមួយចំនួនដែលជាមេស្ដីឲ្យគេមុខគេឲ្យច្រត់ដៃនឹងឲ្យគាត់ថាខ្លួនគាត់នឹងលុយមែនតើតែពិតនោះគឺជាអវិជ្ជាទៅវិញធ្វើឲ្យបែកបាក់នៅក្នុងក្រុមហ៊ុនទៅវិញថាកែខំជួលគាត់មកស្មានតែគាត់គ្រាន់បើតាមពិតគាត់យល់ច្រឡំសោះបើមានន័យថាអវិជ្ជាហ្នឹងឯងអញ្ចឹងខ្ញុំឃើញថាដល់រាប់ណាមនុស្សទាំងអស់គ្នាទម្លាក់ចោលឬក៏ពាក្យថារលាស់ខ្លួនលោកគ្រូមិនដែររលាស់ខ្លួនរលាស់ខ្លួនមានន័យថាធ្វើម៉េចរលាស់ខ្លួនឲ្យចេញពីអាហ្នឹងព្រោះអាហ្នឹងវាតោងស្អិតជាប់យើងទាំងអស់គ្នាមិនងាយមានអ្នកទម្លាក់ទេបងប្អូន